សួស្តីអ្នកនរគ្នាថ្ងៃនេះគឺខ្ញុំនឹងមកបង្ហាញអ្នកនរគ្នាពីតួនាទីក៏ដូចជាមុខងារសំខាន់នៃ app 3ដែលជួយអ្នកនរគ្នាឲ្យការប្រើប្រាស់ដើម្បីជួយឲ្យអ្នកនរគ្នាងាយស្រួលនៅក្នុងការប្រើប្រាស់ page ក៏ដូចជាការគ្រប់គ្រង page និង boot page បានត្រឹមត្រូវក៏ដូចជាងាយស្រួលក្នុងការប្រើប្រាស់នៅក្នុងទូរស័ព្ទដៃដូចគ្នាសម្រាប់បងប្អូនខ្លះដែលគាត់អត់មានកុំព្យូទ័រឬក៏ laptop អញ្ចឹងណាចឹងគាត់អាចប្រើប្រាស់ការឆែកមើលទិន្នន័យក៏ដូចជា boot នៅក្នុងទូរស័ព្ទដៃរបស់គាត់ផ្ទាល់បានអញ្ចឹងកុំឲ្យខាតពេលវេលាយូរខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពី app ទាំង3ដែលខ្ញុំនឹងលើកយកមកនិយាយឥឡូវហ្នឹងអញ្ចឹងទី1គឺ app ឈ្មោះថា ADF Manager នៅក្នុង App Store ឬក៏ Play Store នៅពេលដែលមុនយើង download វាដាក់ពាក្យថា Meta ADF អញ្ចឹងអ្នកនរគ្នាអាច download app នេះបានវា free ទេអញ្ចឹងគឺ app នេះគឺយើងប្រើប្រាស់សម្រាប់ធ្វើការ boot ក៏ដូចជា check មើលជាមួយនឹងទិន្នន័យដែលយើងកំពុងតែ boot រួចរាល់ចង់មើលវានៅក្នុងទូរស័ព្ទដៃគឺយើងអាច download app នេះបានចុចចូល app នេះទៅគឺវានឹងបង្ហាញផ្ទាំងបែបនេះសម្រាប់ app នេះគឺបើសិនជាអ្នកនរគ្នា log in ទៅខុសជាមួយនឹង account របស់យើងគឺអ្នកនរគ្នាអាច switch account បានដែលអ្នកនរគ្នាឧទាហរណ៍អ្នកនរគ្នាមាន account boot ច្រើនអ្នកនរគ្នាអាច log in log out ដើម្បី switch account ដែលអ្នកនរគ្នាកំពុងតែប្រើប្រាស់សម្រាប់ការ boot page ណាអញ្ចឹងគឺពេលអ្នកនរគ្នា log in ហើយគឺអ្នកនរគ្នានឹងឃើញបែបនេះដែលវាបង្ហាញពីចំណុចជាច្រើនដែលតកតងជាមួយនឹងការ boot របស់យើងជាដូចជា result ហើយនឹងទិន្នន័យផ្សេងទៀតអញ្ចឹងគឺនៅកន្លែងនេះគឺវាមានចំណុចសំខាន់ដូចជា overview ដែលតកតងជាមួយនឹងការចំណាយរបស់យើងហើយ campaign នេះគឺជាកន្លែងដែលយើងមើលតកតងជាមួយនឹងresult នៃការ boot របស់យើងថាយើង boot បានប្រហែលឆាតហើយយើងបាន result មិនខ្លះហើយអញ្ចឹងណាចំណាយអស់ប្រហែលដែរអញ្ចឹងទៅហ្នឹងគឺយើងអាច check មើលនៅក្នុងទូរស័ព្ទដៃបានអញ្ចឹងណាហើយវាមានចំណុចជាច្រើនមែនតើនៅក្នុងនេះហើយបើសិនជាយើងចង់ចូលទៅក្នុងការកំណត់ផ្សេងគឺអ្នកនរគ្នាអាចចុចកន្លែងស្ពឺខាងក្រោមនេះបានដែលវាបង្ហាញពាក្យថា setting ហ្នឹងអញ្ចឹងកន្លែងនេះគឺយើងអាចធ្វើការ check ជាមួយនឹងការ payment ជាមួយនឹង notification ផ្សេងបានអូខេអ្នកនរគ្នាអញ្ចឹងនេះគឺជា app ទី1ដែលអ្នកនរគ្នាអាច download យកមកប្រើប្រាស់បានក៏ដូចជាវាជួយច្រើនមែនតើនៅពេលដែលឧទាហរណ៍ថាអ្នកនរគ្នាមានដំណើរទៅយ៉ាងឆ្ងាយអត់មានបានយក laptop ទៅឬក៏ computer ដាក់ខ្លួនតាមខ្លួនទៅអ្នកនរគ្នាអាចធ្វើការបើកចូលទៅក្នុង app នេះបានដើម្បី check មើលទិន្នន័យការពុតរបស់យើងណាអញ្ចឹងសម្រាប់ app នេះគឺមានតែប៉ុណ្ណឹងអញ្ចឹងយើងចូលមកកាន់ app ទី2ដែល app នេះគឺឈ្មោះថា Business Suite app Business Suite នេះគឺជា app សម្រាប់ប្រើប្រាស់សម្រាប់ការ reply chat សម្រាប់ check មើលតកតងជាមួយនឹង post របស់យើងនៅក្នុង page ផ្សេងយើងអាចអូសមកក្រោមចេះបានដើម្បី check មើល post របស់យើងបើសិនជាយើងអត់ចង់ចូលទៅក្នុង page ក្នុងករណីដែល page យើងមានច្រើនអញ្ចឹងណាអូខេហើយសម្រាប់ post របស់យើងគឺយើងអាចចូល check នៅកន្លែងចំណុចទី2នេះបានដែលវាបង្ហាញពាក្យថា post នេះអញ្ចឹងយើងចុចកន្លែង post នេះមកយើងអាចអូសមកក្រោមដើម្បី check មើលបានហើយអញ្ចឹងឧទាហរណ៍ថា page យើងកំពុងតែ boot post មួយអញ្ចឹងគឺវានឹង load បែបនេះ load result ដើម្បីយើង check មើលបានប៉ុន្តែវាអត់សូវ detail ប៉ុន្មានទេអញ្ចឹងសម្រាប់ result boot គឺអ្នកនរគ្នាយល់ល្អចូលទៅក្នុង ADF Manager ដែលខ្ញុំបានបង្ហាញនៅក្នុងចំណុចទី1បន្តមកទៀតគឺចំណុចដែលសំខាន់ជាងគេគឺយើងអាចចូលធ្វើការ reply chat នៅក្នុង inbox នៅក្នុង business suite នេះបានអ្នកដែលប្រើ device iOS គឺអ្នកនរគ្នាអាចចូល reply chat នៅក្នុង business suite នេះបានក៏ដូចជាអ្នកនរគ្នាអាច voice បានអញ្ចឹងគឺវាងាយស្រួលសម្រាប់អ្នកប្រើ iOS ប៉ុន្តែសម្រាប់អ្នកដែលប្រើប្រាស់ Android កុំតន់អស់សង្ឃឹមអីដោយសារតែយើងមាន app មួយទៀតដែលសម្រាប់អ្នកដែលប្រើ Android តែម្ដងគឺយើងចូលទៅក្នុង app ទី3គឺ Creator Studio អញ្ចឹង app នេះគឺ app ទាំង3នេះសូមបញ្ជាក់ឡើងវិញគឺយើងអាច download free បាននៅក្នុង App Store និង Play Store download បានទាំងអស់ប៉ុន្តែតើតើជាមួយនឹងមុខងារមួយគឺយើងមានការប្រើប្រាស់ទៅតាមប្រភេទ device ផ្សេងនេះដែរដូចជា Business Suite គឺយើងប្រើប្រាស់នៅក្នុង iOS សម្រាប់ Creator Studio គឺយើងប្រើប្រាស់នៅក្នុង Android អញ្ចឹងអ្នកដែលប្រើ device Android គឺយើងអាច download Creator Studio នេះបានដែលនៅក្នុង Creator Studio នេះគឺយើងមានចំណុចដែលសំខាន់ច្រើនតទៅជាមួយនឹង page ក៏ដូចជាការផុសរបស់យើងថាផុសរបស់យើងនេះបាន load តទៅជាមួយនឹង result បានប៉ុន្មានហើយមាន page reach ប៉ុន្មាន performance page បានប្រមាណភាគរយហើយតើតើជាមួយនឹងការផុសរបស់យើងគឺវាឡើងប្រមាណឬក៏ធ្លាក់ចុះប្រមាណគឺយើងអាច check មើលនៅក្នុង Creator Studio នេះបាន
ដែលយើងអាចចុចចូលទៅក្នុង insight វាបានដែលវាបង្ហាញពាក្យថា go to insight នេះអូខេអញ្ចឹងចូលមកដល់កញ្ចក់នេះគឺអ្នកនរអាចកំណត់បានទាក់ទងជាមួយនឹង calendar យើងអាចកំណត់បានផុស90ថ្ងៃដែលជាចំនួន maximum របស់វាអូខេអញ្ចឹងកន្លែងនេះគឺអ្នកនរអាច check មើលជាមួយនឹង performance នៃការផុសរបស់យើងឬជា page របស់យើងបានឡើង reach ឡើង engagement បានប្រហែលហើយអញ្ចឹងណាអូខេហើយចំពោះការ reply chat ដែលសម្រាប់អ្នកដែលប្រើ Android គឺអ្នកនរអាចចូលទៅក្នុង Creator Studio នេះដើម្បី reply chat បានដែលអ្នកនរអាចធ្វើការ voice បាននៅក្នុង Creator Studio អញ្ចឹងណាសម្រាប់អ្នកប្រើ Android Samsung ឬក៏ Huawei ឬក៏ Vivo Oppo អីហ្នឹងគឺយើងអាចចូលក្នុង Creator Studio នេះដើម្បី reply chat បានអានេះគឺខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតសម្រាប់អ្នកដែលប្រើប្រាស់ device រវាង iOS ហើយនិង Android កុំឲ្យគាត់ច្រឡំគ្នាអញ្ចឹងណាអូខេអញ្ចឹងសម្រាប់ app 3នេះគឺខាងខ្ញុំ recommend ដើម្បីឲ្យអ្នកធ្វើការ download នេះក្នុងគោលបំណងអ្នកគ្នាអាចងាយស្រួលជាងមុនជាមួយនឹងការគ្រប់គ្រងទៅលើ page គ្រប់គ្រងទៅលើការ boot ក៏ដូចជា check មើលទិន្នន័យជាមួយនឹងការ boot ផ្សេងៗហើយអ្នកគ្នាអាចងាយស្រួលជាមួយនឹងការ reply chat នៅក្នុង inbox ដែលអ្នកនេះមិនចាំបាច់ចូលទៅក្នុង Messenger ដើម្បីយើង switch ទៅ page ញ៉ៃៗអញ្ចឹងណាអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណឹងខ្ញុំថាអ្នកនរគ្នាបានមើលវីដេអូនេះហើយអ្នកគ្នាអាច download app ទាំង3នេះដាក់ចូលទៅក្នុងទូរស័ព្ទដៃអ្នកគ្នាទៅដើម្បីវាងាយស្រួលសម្រាប់អ្នកគ្នាប្រើប្រាស់ហើយសង្ឃឹមថាអ្នកគ្នានឹងយល់ពីការ boot ឲ្យបានច្រើនព្រោះជាការប្រើប្រាស់ page នេះឲ្យបានច្រើនដូចគ្នាអញ្ចឹងអរគុណអ្នកនរគ្នាដែលបានមើលវីដេអូមួយនេះហើយយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតអរគុណច្រើនបាយបាយ